ចាសូមជម្រាបសួរនិងសូមស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់ page បន្ទាយមានចែកអរ៉ៃចានេះខ្ញុំឈ្មោះខុនចាថ្ងៃនេះផងដែរតើលោកអ្នកបងប្អូនទាំងអស់គ្នាសុខសប្បាយទេចាដែលបាយគ្នាមួយរយៈចាចឹងសម្រាប់នេះខ្ញុំសុខសប្បាយធម្មតាចាថ្ងៃនេះផងដែរនេះខ្ញុំវិលបានមកជួបអស់លោកអ្នកបងប្អូនសាជាថ្មីម្ដងទៀតហើយចានៅថ្ងៃនេះផងដែរនេះខ្ញុំនឹងមកបង្រៀនជូនដល់អស់លោកអ្នកបងប្អូននៅក្នុងមេរៀនទី5ដែលជាមេរៀនថ្មីចានៅក្នុងសៀវភៅ Grammar Starter របស់យើងចាដែលចំណងជើងនៅក្នុងមេរៀនទី5របស់យើងគឺនិយាយអំពី a book for Trig ចានៅក្នុងមេរៀនថ្មីរបស់យើងនេះគឺមានពាក្យពិបាកចំនួន12ពាក្យដែលយើងនឹងរៀនជាមួយនឹងគ្នាចាដោយដែលនាងខ្ញុំបានបង្ហាញជូនដល់លោកអ្នកបងប្អូននៅក្នុងអេក្រង់ខាងលើនេះចាអញ្ចឹងអស់លោកអ្នកបងប្អូនយើងមើលជាមួយនឹងគ្នាចាចំនួន12ពាក្យអញ្ចឹងនាងខ្ញុំនឹងអានជូនត្រួសសិនចាអញ្ចឹងមានដូចជាពាក្យ dictionary grammar book egg banana sandwich elephant spoon apple plate orange cake lamp ចាអញ្ចឹងពាក្យទាំងអស់នេះហើយដែលយើងនឹងរៀនជាមួយនឹងគ្នាចាអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរតោះយើងទៅរៀនអានជាមួយនឹងគ្នាអំពីពាក្យនីមួយៗដែលយើងបានឃើញចានេះគឺជាពាក្យដែលយើងនឹងរៀនជាមួយនឹងគ្នាចាអញ្ចឹងឥឡូវនេះនាងខ្ញុំនឹងអានហើយសូមអស់លោកអ្នកបងប្អូនអានតាមនាងខ្ញុំទាំងអស់គ្នាចាអញ្ចឹងពាក្យទី1របស់យើងអានថា dictionary ចាអញ្ចឹងពាក្យបន្តទៀតគឺ grammar book ចាអញ្ចឹងចូលពាក្យបន្តទៀត egg banana sandwich spoon elephant apple plate orange ចាអញ្ចឹងពាក្យបន្តទៀត cake lamb ចាអញ្ចឹងល្អមែនទែនចាអញ្ចឹងឥឡូវនេះខ្ញុំនឹងសារជូនម្ដងទៀតហើយសូមអស់លោកអ្នកបងប្អូនអានដោយខ្លួនឯងម្ដងចាអញ្ចឹងត្រៀមខ្លួនទាំងអស់គ្នាចាអញ្ចឹងយើងនឹងចូលទៅពាក្យដំបូងយើងវិញចា Yes. Chà. ចឹងទាំងអស់នេះគឺជាពាក្យដែលយើងរៀនជាមួយគ្នាគឺចំនួន12ពាក្យចឹងតាមរយៈ12ពាក្យនេះខ្ញុំសង្ឃឹមថាតាមរយៈវីដេអូរបស់យើងនឹងជួយដល់អស់លោកអ្នកបងប្អូនបន្ថែមទៀតឲ្យកាន់តែរៀនបានជាច្រើនជាមួយនឹងពាក្យពិបាកដែលយើងបានរៀនជាមួយនឹងគ្នាចាអញ្ចឹងបន្តមកទៀតគឺយើងនឹងរៀនទាក់ទងនឹងការសន្ទនាម្ដងចាអញ្ចឹងយើងចូលទៅមើលការសន្ទនាជាមួយនឹងគ្នាដែលចំណងជើងនៃមេរៀននៃការសន្ទនារបស់យើងគឺនិយាយអំពី a book for Trig ចាថ្ងៃនេះយើងនឹងរៀនអំពី conversation ចាអញ្ចឹងយើងចូលទៅមើល conversation របស់យើង
ចាដែល conversation របស់យើងនៅក្នុងនេះគឺនិយាយអំពី a book for Trig យើងដឹងហើយថា Trig គឺជាអ្នកណាចាដោយដែលបានបង្ហាញនៅក្នុងរូបភាពចានេះគឺជាតួអង្គ Trig ចានេះគឺជាតួអង្គ Tom ហើយនេះគឺជាតួអង្គ Jenny ចាដែលយើងនឹងរៀនជាមួយនឹងគ្នាទាក់ទងនឹងការសន្ទនានៅក្នុងសាច់រឿងរបស់យើងចាឥឡូវនេះមុននឹងចូលដល់ការសន្ទនាចារវាងខ្ញុំនិងអស់លោកអ្នកបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំសូមអានជូនជាមុនសិនជាមួយនឹងការសន្ទនារបស់យើងចា Here's a big book for you, Trig. It's blue. Here's a big book for you, Trig. It's blue. And here's a small book. It's yellow. And here's a small book. It's yellow. The big book's an English dictionary. The big book's an English dictionary. The small book's a grammar book. A useful book. ចាអញ្ចឹងខ្ញុំនឹងអានជូនម្ដងទៀត Here's a big book for you, Trig. It's blue. And here's a small book. It's yellow. The big book's an English dictionary. A small book's a grammar book. A useful book. ចាឥឡូវនេះយើងនឹងសិក្សាអនុវត្តជាមួយនឹងការសន្ទនានេះជាមួយនឹងគ្នាចាឥឡូវនេះខ្ញុំនឹងដើរតួជាតួអង្គទី1ហើយបងប្អូនអ្នកបងប្អូននឹងដើរតួជាតួអង្គទី2នៅក្នុងការសន្ទនារបស់យើងចាឥឡូវយើងនឹងចាប់ផ្ដើមជាមួយនឹងគ្នា Here's a big book for you, Trig. It's blue. Yes. Okay យើងចូលបន្តទៀត The book's an English dictionary. អរលោកអ្នកបងប្អូនចា A useful book ចាឥឡូវយើងសាកល្បងផ្លាស់ប្ដូរគ្នានៃការសន្ទនាម្ដងឥឡូវខ្ញុំនឹងធ្វើជាតួអង្គទី2ហើយអស់លោកអ្នកបងប្អូននឹងដើរតួជាតួអង្គទី1ម្ដងចាអញ្ចឹងសូមអស់លោកអ្នកបងប្អូនចាប់ផ្ដើម And here's a small book. It's yellow. អស់លោកអ្នកបងប្អូនThe small book's a grammar book. ចាអរលោកអ្នកបងប្អូនធ្វើបានល្អមែនទែនចាជាមួយនឹងការសន្ទនារបស់យើងអញ្ចឹងតើលោកអ្នកបងប្អូនទាំងអស់គ្នាមានចម្ងល់អ្វីទេទាក់ទងនឹងសាច់មេរៀនរបស់យើងនៅថ្ងៃនេះនៅក្នុងមេរៀនទី5ដែលនិយាយអំពី a book for Trig ចាចាប់តាំងពី vocabulary word របស់យើងរហូតមកដល់ការសន្ទនានេះតើបងប្អូនមានចម្ងល់ដែរទេចាអញ្ចឹងបើសិនជាអស់លោកអ្នកបងប្អូនមានចម្ងល់កន្លែងណាមួយនៅក្នុងផ្នែកសន្ទនារបស់យើងឬក៏នៅក្នុងពាក្យពិបាករបស់យើងចឹងសូមបងប្អូនទាំងអស់គ្នាបានចូលទៅកាន់ comment នៅក្នុង page របស់យើងខ្ញុំដើម្បីយើងខ្ញុំបានដឹងអំពីអ្វីដែលជាចម្ងល់របស់អស់លោកអ្នកបងប្អូនដើម្បីងាយស្រួលក្នុងការដែលយើងខ្ញុំបានឆ្លើយតបទៅកាន់អស់លោកអ្នកបងប្អូនវិញចាអញ្ចឹងនៅថ្ងៃនេះសាច់មេរៀនរបស់យើងមានតែប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាអស់លោកអ្នកបងប្អូនសប្បាយរីករាយជាមួយនឹងមេរៀនដែលយើងរៀនជាមួយនឹងគ្នានៅថ្ងៃនេះចាហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀតនៅក្នុង page បន្ទាយបញ្ចែកអរ៉ៃចាអញ្ចឹងសូមកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាចាអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលាសូមជម្រាបលាទីនពោបាយបាយ